នេះគឺជាប្រភេទត្រ model M156 ប្រភេទនេះដែរគឺស្រួលហាខ្លាំងមែនទែនបងប្អូនគ្នាហើយវាជាប្រភេទរៀនលេងណាវាមានរនាំងការពារស្នាមមកជុំវិញខ្លួនហ្មងហើយវាក៏ free រនាំងទៅជូនបងប្អូនគ្នាពីរដែរបាទប្រភេទនេះគឺស្រួលហាហើយស្រួលរៀនលេងប្រភេទនេះហើយកាមេរ៉ាវាគឺយើងអាចសេរីឡើងលើចុះក្រោមតាមប្រព័ន្ធតេឡេបានដែរបងប្អូនគ្នាបាទយើងសេរីជប់នេះបងប្អូនយើងអាចសេរីបានណានេះយើងអាចសេរីឡើងលើចុះក្រោមបានបងប្អូនតាមប្រព័ន្ធតេឡេបាទប្រភេទនេះគឺស្រួលហាមែនតើតោះឥឡូវយើងទៅមើលការហាក្នុងផ្ទះទាំងអស់គ្នាដល់តោះឥឡូវមុនដល់ការហាយើងធ្វើការនេះមួយបងប្អូនចុចតាមនេះមួយមកគឺវាហោះឡើងហើយចុចមួយមកនេះវាហោះឡើង auto តែម្ដងបងប្អូនទាំងគ្នាបាទអឺសម្រាប់ប្រភេទហ្នឹងគឺស្រួលហាខ្លាំងមែនតើបងប្អូននេះតែយើងយកទៅរៀនលេងរៀនអីគឺត្រូវខ្លាំងមែនតើក្នុងប្រភេទនេះហើយនេះគឺវាអស់ចាវាពេលយ៉ាងខ្លះបុកប៉ះតិចតួចទៅគឺអីបងប្អូននេះបុកឲ្យមើលនេះបងប្អូនឃើញយើងបុកទៅបុកវាបុកវាទៅវាអីដោយសារវាវាមានអាការពារស្លាំមកជុំវិញខ្លួនហ្មងបងប្អូនអត់អីទេគេបងប្អូនឃើញទេបាទហើយកាយតាក់តងមកយើងនៅមានក្នុងស្តុកតាមបន្តិចទេនេះប្រភេទនេះបាទអរគុណច្រើន bye bye.